ការធ្វើអាជីវកម្មវាគឺជាហ្គេមនៃប្រាក់ចំណេញដុលវាមិនមែនជាបរិមាណទេតែបងប្អូននឹងទេការធ្វើអាជីវកម្មឬក៏ការធ្វើធុរកិច្ចអ្វីមួយវាគឺជាហ្គេមនៃប្រាក់ចំណេញដុលសម្រាប់បងប្អូនដែលជាម្ចាស់អាជីវកម្មឬក៏បងប្អូនដែលត្រៀមក្នុងធ្វើអាជីវកម្មអ្វីមួយបងប្អូនត្រូវដឹងអំពីអ្វីដែលថាចំណេញដុលចំណេញដុលគឺជាប្រាក់ទាំងឡាយណាដែលយើងទទួលបានបន្ទាប់ពីការទូទាត់នៅការចំណាយថ្លៃដើមនិងការចំណាយផ្សេងៗទៅលើប្រតិបត្តិការនៃអាជីវកម្មរបស់យើងហើយដូចនេះដើម្បីរកបាននៅប្រាក់ចំណេញដុលបងប្អូនត្រូវតែមានយុទ្ធសាស្ត្របងប្អូនត្រូវតែមានផែនការហើយមួយទៀតមុនទៅដល់កន្លែងចំណេញនេះខ្ញុំសូមបញ្ជាក់ថាសម្រាប់ម្ចាស់អាជីវកម្មឬក៏បងប្អូនដែលធ្វើការដំណើរការនៃការធ្វើអាជីវកម្មឬក៏ធុរកិច្ចខ្លះគាត់មើលឃើញថាធ្វើមិនឲ្យមានតែចំណូលឬក៏ចំណេញប៉ុន្តែចំណូលឬក៏ចំណេញវាមិនដល់គ្រប់គ្រាន់ទេបងប្អូនបងប្អូនត្រូវតែស្វែងយល់អ្វីទៅគេហៅថាប្រាក់ចំណេញដុលប្រាក់ចំណេញដុលគឺជាប្រាក់ដែលទទួលបានពីស្ថិរភាពរបស់អាជីវកម្មបើគ្រាន់តែចំណូលអាជីវកម្មរបស់បងប្អូនគឺស្ថិតនៅក្នុងកម្រិតនៅមានហានិភ័យនៅឡើយនោះទេហើយអ្វីខ្ញុំលើកឡើងថាបើសិនជាបងប្អូនគ្រាន់តែទទួលបានប្រាក់ចំណូលខ្លះអំពីការរស់ស៊ីឬក៏ការធ្វើអាជីវកម្មរបស់បងប្អូនហើយវាមិនមានស្ថិរភាពគឺវាខុសពីប្រាក់ចំណេញដុលបងប្អូនត្រូវតែរកប្រាក់ចំណេញដុលមិនមែនរកត្រឹមតែចំណូលនោះទេការមានអាជីវកម្មមួយវាគ្រាន់តែជាការរកនូវប្រភពនៃប្រាក់ចំណូលរបស់យើងវាបានទំហំធំជាងដែលយើងធ្វើការងារឲ្យគេបានន័យថាគ្រាន់តែទទួលបានប្រភពនៃប្រាក់ចំណូលធំឬក៏ខ្ពស់ជាងការដែលយើងមានបទពិសោធន៍ចាស់មិនមែនថាយើងជោគជ័យឬក៏យើងនឹងមានស្ថិរភាពនៃដំណើរការនៃអាជីវកម្មរបស់យើងនោះទេវានឹងមានហានិភ័យនៅក្នុងនោះលុះត្រាតែអាជីវកម្មរបស់បងប្អូនទទួលបាននូវប្រាក់ចំណេញដុលប្រាក់ចំណេញដុលគឺកើតចេញពីអាជីវកម្មដែលមានស្ថិរភាពអាជីវកម្មដែលមានភាពគង់វង្សយូរអង្វែងហើយអាចធានាបានថាវានឹងបន្តនៅអាយុកាលដ៏យូរអង្វែងទៅតាមផែនការឬក៏ចក្ខុវិស័យរបស់អាជីវកម្មប៉ុន្តែបងប្អូនក្នុងកម្រិតនៃការធ្វើអាជីវកម្មខ្លះបងប្អូនមិនតន់យល់ថាអ្វីទៅជាប្រាក់ចំណូលបងប្អូនគ្រាន់តែទទួលបាននៃប្រាក់ចំណូលខ្លះមួយចំនួនឬក៏ប្រាក់ចំណេញបន្តិចបន្តួចដែលមិនមានស្ថិរភាពបងប្អូនគិតថានេះគឺជាចំណេញដុលហើយបងប្អូនម្ចាស់អាជីវកម្មខ្លះទៀតគឺគាត់គិតថាគាត់បានសល់លុយខ្លះហើយគាត់បានយកលុយនោះទៅវិនិយោគទៅលើទិញផ្ទះទិញដីឬក៏ទិញសម្ភារៈដែលគាត់ចង់បាននោះហើយគឺជាលុយដែលគាត់ទទួលបានពីប្រាក់ចំណេញដុលរបស់គាត់តាមពិតទៅវាមិនមែនជាប្រាក់ចំណេញដុលទេវាគ្រាន់តែពីទទួលបានពីប្រាក់ចំណេញខ្លះមួយចំនួនបន្ទាប់ពីទូទាត់នៃប្រតិបត្តិការអាជីវកម្មរបស់បងប្អូនហេតុអ្វីបានវាមិនមែនជាប្រាក់ចំណេញដុលបងប្អូនអាចពិចារណាឡើងវិញថាប្រសិនបើអាជីវកម្មរបស់បងប្អូនមិនមានស្ថិរភាពក្នុងដំណាក់កាលណាមួយខ្ញុំជឿជាក់ថាបងប្អូនប្រកាសជាយកទ្រព្យរបស់បងប្អូនដូចជាផ្ទះដូចជាដីនេះយកមកទូទាត់ជាមួយនឹងដំណើរការដើម្បីបន្តជីវិតទាំងហើមរបស់អាជីវកម្មរបស់បងប្អូនហើយនេះនោះវាមិនមែនជាទ្រព្យដែលទទួលបានពីការចំណេញដល់នោះទេវាគ្រាន់តែជាអាចថាជាទុនបំរុងឬក៏ទ្រព្យបំរុងប៉ុន្តែបងប្អូនម្ចាស់អាជីវកម្មខ្លះវាមិនមែនជាទ្រព្យបំរុងទុនបំរុងទេដូចជាផ្ទះគឺគាត់យកមកប្រើការសារពើនៅក្នុងជីវិតផ្ទាល់ខ្លួនរបស់គាត់ប៉ុន្តែបើសិនជាអាជីវកម្មត្រូវការបន្តដើម្បីបន្តជីវិតនៅ operation ឬក៏តម្រូវការណាមួយនៅពេលដែលនិន្នាការសេដ្ឋកិច្ចឬក៏បរិបទសង្គមបានប្រែប្រួលគាត់ប្រកាសជាយកផ្ទះឬក៏ដីនោះយកទៅដាក់តម្កល់ក្នុងធនាគារហើយយកលុយមកបង្គ្រប់ឬក៏បំពេញនៅប្រតិបត្តិការអាជីវកម្មរបស់គាត់ឡើងវិញហើយនេះវាក៏ស្ថិតនៅក្នុងហានិភ័យដដែលងាកមកប្រាក់ចំណេញដុលវិញទោះបីជាបងប្អូនត្រៀមនឹងចាប់ផ្ដើមអាជីវកម្មដូចគ្នាក៏ដោយឬក៏បងប្អូនកំពុងប្រតិបត្តិការអាជីវកម្មដូចគ្នាដើម្បីឲ្យមានអាជីវកម្មមានស្ថិរភាពបងប្អូនត្រូវតែស្វែងយល់ងាកមករកធ្វើចំណេញឲ្យមានប្រាក់ចំណេញដុលទោះបីវាមានចំនួនតិចឬក៏ច្រើនក៏ដោយឲ្យតែវាស្ថិតក្នុងប្រាក់ចំណេញដុលវាមិនមែនត្រឹមតែជាបរិមាណនោះទេប្រាក់ចំណេញដុលគឺជាប្រាក់ដែលទទួលបានអាជីវកម្មដែលមានស្ថិរភាពអាជីវកម្មដែលមានស្ថិរភាពគឺទីមួយយើងត្រូវត្រួតពិនិត្យអំពីប្រតិបត្តិការនៃការលក់ប្រតិបត្តិការនៃការធ្វើទីផ្សារ financial management ហើយនិងប្រព័ន្ធនៃការគ្រប់គ្រងក្រុមការងាររបស់យើងបងប្អូនត្រូវតែត្រួតពិនិត្យនៅក្នុងចំណុចទាំង4នេះឲ្យបានច្បាស់លាស់ហើយមានផែនការយុទ្ធសាស្ត្របានត្រឹមត្រូវដែលអាចវាវាស់វែងហើយនឹងទូទាត់
ជាមួយនឹងដំណើរការនៃអាយុកាលរបស់អាជីវកម្មយើងហើយឲ្យវាស្របជាមួយនឹងចក្ខុវិស័យរបស់យើងតើនៅក្នុងផែនការនៃការលក់របស់បងប្អូនមានរបត់នៃការលក់នឹងបានត្រឹមត្រូវហើយនៅមានផែនការច្បាស់លាស់ដែលអាចបោះវែងក្នុងរយៈពេល1ឆ្នាំពេញឬក៏1ឆ្នាំក្រោយឬក៏ក្នុងត្រីមាសទី1ត្រីមាសទី2បានកម្រិតណាបងប្អូនធ្លាប់ឮទេថាពីមុនមកគេចូលចិត្តលើកឡើងថាត្រីធំគឺចូលចិត្តស៊ីត្រីតូចប៉ុន្តែពេលនេះត្រីធំគឺវាលែងស៊ីត្រីតូចទៅហើយគឺមានតែត្រីលឿនស៊ីត្រីយឺតនៅក្នុងបរិបទនៃការធ្វើជំនួញរកការរស់ស៊ីនៅក្នុងសម័យកាលដែលសង្គមមានការផ្លាស់ប្ដូរទាំងមនុស្សមានការផ្លាស់ប្ដូរសេដ្ឋកិច្ចមានការផ្លាស់ប្ដូរនិន្នាការនៃការផ្លាស់ប្ដូររបបនយោបាយនៅតាមប្រទេសនៅក្នុងតំបន់ដែលយើងរស់ស៊ីមានការផ្លាស់ប្ដូរហើយនេះគឺអ្វីដែលយើងត្រូវតែធ្វើឲ្យល្អបំផុតនោះគឺបត់បែនឲ្យបានលឿនទៅតាមស្ថានភាពទាំងនោះវាអត់មានប្រើនិន្នាការឬក៏ទ្រឹស្ដីដូចខ្ញុំនិយាយខាងលើថាត្រីសក់ត្រីធំស៊ីត្រីតូចទេមានតែត្រីលឿនស៊ីត្រីយឺតមិនថាត្រីនេះតូចឬក៏ធំនេះឲ្យតែយឺតគឺត្រីលឿនស៊ីទាំងអស់ហើយទីនេះងាកមកក្នុងប្រតិបត្តិការអាជីវកម្មរបស់បងប្អូនវិញបើសិនជាបងប្អូនមិនមានយុទ្ធសាស្ត្រក្នុងការលក់ឲ្យបានទាន់ពេលវេលាឲ្យបានលឿនរបបនៃការលក់ថ្មីរបៀបនៃការធ្វើទីផ្សារនៅក្នុង platform ថ្មីនៅក្នុង digital marketing នៅក្នុងរបៀបវិធីសាស្ត្រក្នុងការលក់បែបថ្មីទេបងប្អូនប្រកាសជាអស់ឱកាសអាជីវកម្មរបស់បងប្អូនប្រកាសជាអ្នកដែលលឿនគេឆក់យកទៅមុនបើថាគេលឿនទៅលើការលក់គេលឿននឹងការធ្វើទីផ្សារហើយគេមានគំនិតយុទ្ធសាស្ត្រថ្មីថ្មីក្នុងការលក់ក្នុងការធ្វើទីផ្សារដើម្បីជំរុញអាជីវកម្មរបស់គេទទួលបាននៅប្រាក់ចំណេញដុលអាជីវកម្មដែលទទួលបាននៅស្ថិរភាពជាទូទៅគឺមានផែនការរឹងមាំទៅលើផែនការនៃការលក់ផែនការនៃការធ្វើទីផ្សារផែនការនៃក្រុមចំណាយទៅលើ budgeting ហើយនឹងមានប្រព័ន្ធការងារច្បាស់លាស់ទៅលើក្រុមការងារបងប្អូនអាចកលែងមើលទៅបើសិនជាចំណុចណាមួយមិនមានប្រព័ន្ធច្បាស់លាស់ទេរាប់តាំងពីប្រព័ន្ធនៃការដឹកនាំក្រុមការងាររបស់អាជីវកម្មរបស់បងប្អូនការចំណាយទាំងឡាយវានឹងត្រូវបានចំណាយច្រើនទោះបីជាបងប្អូនលក់ដាច់បានច្រើនទទួលបានប្រជិកច្រើនទទួលបាននៅអតិជនច្រើនក៏ដោយប៉ុន្តែបើសិនជាប្រព័ន្ធនៃការរៀបចំអរិយវត្ថុឬក៏ក្រុមការងាររបស់បងប្អូនមានប្រព័ន្ធនៃរបៀបនៃការធ្វើការឲ្យស្របជាមួយចក្ខុវិស័យរបស់អាជីវកម្មរបស់បងប្អូនទេគឺបងប្អូននឹងមិនបាននៅសល់នៅប្រាក់ចំណេញដល់នោះទេគឺបានត្រឹមតែមកទូទាត់ជាមួយនឹងការចំណាយខ្ជិះខ្ជាយទៅលើក្រុមការងារដែលមិនមានស្ដាប់ធ្នាប់ទៅលើក្រុមការងារដែលមិនមានរបៀបនៃការធ្វើការបានត្រឹមត្រូវហើយមិនអាចវាស់វែងបានមិនដឹងថាយើងត្រូវបើចង់អភិវឌ្ឍត្រូវអភិវឌ្ឍនៅចំណុចណានៅកន្លែងណាចំណុចខ្វះខាតនៅកន្លែងណាវាច្រើនតែមានបញ្ហាម្ចាស់អាជីវកម្មខ្លះច្រើនតែមើលរំលងនៅកន្លែងនេះជាពិសេសទៅលើប្រព័ន្ធការងារប្រព័ន្ធការងារគឺសំខាន់ណាស់បងប្អូនសម្រាប់ដែលយើងធ្វើក្នុងកិច្ចការមិនថាយើងធ្វើការងារជាមួយនឹងក្រុមមនុស្សម្នាក់ពីរនាក់ឬក៏ច្រើនអ្នកនោះទេចំណុចចាប់ផ្ដើមដំបូងគឺការរៀបចំឬជាស្រេចនៃប្រព័ន្ធការងាររបស់យើងឲ្យបានត្រឹមត្រូវបើសិនជាយើងមិនមានប្រព័ន្ធការងារទេទោះបីជាយើងរស់ស៊ីលក្ខណៈគ្រួសារក៏ដោយយើងនឹងមិនអាចអភិវឌ្ឍអាជីវកម្មរបស់យើងនៅក្នុងឆ្នាំទី1ឆ្នាំទី2ឆ្នាំទី3ឬក៏ជាពិសេសដែលយើងគ្រាន់បានត្រឹមតែនិយាយថាយើងចង់ឲ្យអាជីវកម្មរបស់យើងមានអាយុកាល10 20ឆ្នាំឬក៏ update នៃ version ឬក៏អាជីវកម្មរបស់យើងឲ្យទៅជា standard ដូចជាក្រុមហ៊ុនដទៃវាមិនអាចទៅរួចនោះទេហើយនេះរហូតដល់លទ្ធភាពដែលបងប្អូនទទួលបាននៅប្រាក់ចំណេញដុលក៏មិនមាននោះដែរជាពិសេសសំបីតែបងប្អូនមិនដឹងថាអ្វីទៅជាចំណុចនៃការចាប់ផ្ដើមនៃប្រាក់ចំណេញដុលបងប្អូនមិនទាន់ដឹងផងបងប្អូនខ្លះយល់ច្រឡំថាលុយដែលបងប្អូនទទួលបានបងប្អូនទៅទិញផ្ទះទៅទិញដីទិញឡានលើសពីជាលុយបានទទួលបានពីប្រាក់ចំណេញដុលប៉ុន្តែពេលណាដែលអាជីវកម្មរបស់បងប្អូនមិនមានស្ថិរភាពតើលុយដែលបងប្អូនបានពីអាជីវកម្មកន្លងទៅហើយយកទៅទិញប្រាក់សម្បត្តិអស់នោះបងប្អូនប្រកាសថាយកវាមកទូទាត់ត្រឡប់មកវិញជាមួយនឹងពេលដែលអាជីវកម្មរបស់បងប្អូនមានហានិភ័យតើនោះវាគឺជាចំណេញដុលទេមិននោះទេចុះបងប្អូនកលែកមើលអាជីវកម្មដែលគេមានប្រាក់ចំណេញដុលបានន័យថាម្ចាស់អាជីវកម្មគេបានរៀបចំប្រព័ន្ធការងារប្រព័ន្ធកយុទ្ធសាស្ត្រទៅលើការលក់និងការទីផ្សារហើយនឹងដង្ហើមរបស់អាជីវកម្មរបស់គេទៅលើផលិតផលឬក៏សេវាកម្មរបស់គេដែលគេអាចបោះវែងពីអាយុកាលរបស់វាបានជាក់លាក់ត្រឹមត្រូវហើយអាជីវកម្មនោះផលិតផលនោះឬក៏ក្រុមការងាររបស់គាត់នោះយុទ្ធសាស្ត្រនោះបានផលិតលុយផលិតហិរញ្ញវត្ថុរបស់គាត់ឲ្យគាត់បានជាប្រចាំហើយវាមានដើមទុននៅក្នុងនោះអាជីវកម្មមានដើមទុនពីរបងប្អូនទី1ដើមទុនសង្គម
ដើមទុនសង្គមគឺដើមទុនគេឈ្មោះ branding របស់អាជីវកម្មដែលវាមានអាយុកាលវាស់វែងបានអាជីវកម្មខ្លះមួយចំនួនមិនមានដើមទុនសង្គមនោះទេវាច្រើនតែមានដើមទុនផ្ទាល់ខ្លួនដែលកើតចេញពីម្ចាស់អាជីវកម្មត្រូវតែធ្វើទីផ្សារដោយខ្លួនឯងនោះមិនមែនជារឿងដែលល្អនោះទេពេលណាដែលមានហានិភ័យណាមួយកើតឡើងម្ចាស់អាជីវកម្មនោះគាត់មិនមានបន្តធ្វើសកម្មភាពធ្វើទីផ្សារទៅអ្នកដំណោះអាជីវកម្មនោះនឹងត្រូវបានធ្លាក់ចុះនឹងមិនមានអ្វីដែលរីចម្រើននោះទេហើយនេះវាមានកិច្ចការជាច្រើនផ្សេងទៀតដូចជាដើមទុនសង្គមជាដើមសម្រាប់អាជីវកម្មកាលនេះខ្ញុំនឹងលើកឡើងនៅក្នុងវីដេអូបន្ទាប់សម្រាប់ដើមទុនសង្គមសម្រាប់អាជីវកម្មឬក៏ដើមទុនសង្គមសម្រាប់យើងតខ្លួនងាកមកចំណុចដែលហៅថាចំណុចដុលខ្ញុំគ្រាន់តែជាទម្លឹកឬក៏ហៅថាចែករំលែកទៅកាន់បងប្អូនដែលត្រៀមធ្វើប្រតិបត្តិការនៃការរស់ស៊ីឬក៏ការធ្វើជាកម្មឬក៏បងប្អូនដែលកំពុងមានអាជីវកម្មក្នុងកម្រិតមួយថានៅកណ្ដាលឬក៏មិនទាន់រីចម្រើនបានច្រើនបងប្អូនអាចកលែងមកវិញថាតើបងប្អូនមានប្រាក់ចំណេញដុលហើយឬនៅកុំផ្ដោតទៅលើតែត្រឹមតែបរិមាណបើបងប្អូនផ្ដោតទៅលើត្រឹមតែបរិមាណគឺប្រាក់ចំណេញរបស់បងប្អូនគឺបែបអរត់អរីឬយើងថាមានស្ដាប់ធ្នាប់វាមិនអាចគ្រប់គ្រងបានជួនបានក៏បានទៅជួនកាលបានតិចជួនកាលបានច្រើនអញ្ចឹងទៅវាមិនអាចបោះវែងឬក៏វាមិនអាច control បានហើយនេះបងប្អូនត្រូវគិតថាចំណេញដុលគឺកើតឡើងពីអាជីវកម្មដែលមានស្ថិរភាពតើអាជីវកម្មមានស្ថិរភាពគឺជាអាជីវកម្មដែលមានអ្វីខ្លះដែលចូលរួមដើម្បីឲ្យអាជីវកម្មនោះមានស្ថិរភាពខ្ញុំអាចសង្ខេបមកវិញថាទី1ទីផ្សារទី2ការលក់ទី3ប្រព័ន្ធហិរញ្ញវត្ថុទី4ប្រព័ន្ធនៃការដឹកនាំក្រុមការងាររបស់យើងរចនាសម្ព័ន្ធការងារផ្សេងៗកន្លែងនេះគឺជាចំណុចនៃសម្ព័ន្ធភាពរវាងការចងភ្ជាប់រវាងចំណុចទាំង4ឈ្មោះតរោចក្ខុវិស័យរបស់អាជីវកម្មយើងហើយនឹងមានកត្តារួមផ្សំជាច្រើនផ្សេងទៀតដែលវាទាមទារឲ្យយើងបំពេញនៅក្នុងដំណើរការអាជីវកម្មរបស់យើងដើម្បីឲ្យទទួលបាននៅប្រាក់ចំណេញដុលអាជីវកម្មដែលរឹងមាំបងប្អូនកលែងមើលទៅច្រើនតែមានប្រាក់ចំណេញដុលធំធំហើយទទួលបានលុយជាប្រាក់ចំណេញដុលបានច្រើនហើយធ្វើឲ្យអាជីវកម្មម្ចាស់អាជីវកម្មនោះខ្លាចទៅជាអ្នកមានខ្លាចទៅជាសិទ្ធិអីផ្សេងៗគឺពួកគាត់បានបង្កើតប្រាក់ចំណេញដុលរួចទៅហើយបងប្អូនមិនមែនកលែងមើលថាពួកគាត់មានផ្ទះធំធំពួកគាត់មានដីច្រើនទទួលបានដីទាំងអស់នោះដោយសារតែគាត់បានប្រាក់ចំណេញនោះទេគឺគាត់ប្រកបជាមានប្រាក់ចំណេញដុលហើយមានច្រើនកលែងហើយមានអាជីវកម្មច្រើនសាខាប្រសិនបើបងប្អូនទទួលបានត្រឹមតែប្រាក់ចំណេញហើយបងប្អូនយកវាមកទូទាត់ទៅលើការរស់នៅប្រចាំថ្ងៃដើម្បីបំពេញជីវភាពរស់នៅឬក៏ឋានៈក្នុងសង្គមនៅថ្ងៃណាមួយវានឹងអាចយកអត្រាសម្បត្តិអស់នោះទៅមកឆ្លើយតបជាមួយនឹងអាជីវកម្មរបស់បងប្អូនមកវិញនៅពេលដែលអាជីវកម្មរបស់បងប្អូនមិនទាន់រកប្រាក់ចំណេញដុលហើយនេះមកក្នុងវីដេអូនេះប្រសិនបើបងប្អូនចង់ចែករំលែកអំពីគំនិតផ្សេងៗដែលពាក់ព័ន្ធទៅក្នុងអាជីវកម្មឬក៏ប្រធានបទខាងលើបងប្អូនអាចចែករំលែកជាមួយខ្ញុំបានជាចុងក្រោយសូមជូនពរបងប្អូនមានសុខភាពល្អហើយនឹងដំណើរជោគជ័យគ្រប់កិច្ចការនៅក្នុងដំណើរជីវិតរបស់បងប្អូនសូមអរគុណ។